វិធីសម្អាតទូរស័ព្ទដៃ Android ឲ្យដំណើរការបានលឿនជាងមុនជាពិសេសសម្រាប់ទូរស័ព្ទដៃបងប្អូនដែលគាត់កំពុងតែប្រើហើយពេញ memory បានន័យថា space នៅក្នុងទូរស័ព្ទដៃគាត់គឺពេញហ្មងអត់អាចដំឡើងកម្មវិធីថ្មីបានថតរូបថ្មីក៏លែងបានវីដេអូថតថ្មីក៏លែងបានគឺពេញ memory តែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនឲ្យចូលទៅលុបឬក៏ clear memory ណាចាស់ចាស់ឬក៏អត់ប្រើចោលដើម្បីឲ្យទូរស័ព្ទយើងស្រាលហើយយើងអាចដំឡើងកម្មវិធីថ្មីបានហើយអត់ពេញ memory ទៀតទេអញ្ចឹងដំណើរការបានលឿនជាងមុនអរគុណអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាអូខេអញ្ចឹងដំបូងឡើយបងប្អូនបើកទូរស័ព្ទដៃហើយយើងអុសមកកន្លែងចូលមកកន្លែង setting ណានេះ setting អញ្ចឹងបងប្អូនអុសចុះមកខាងក្រោមរកពាក្យថា device care នេះ device care នេះឃើញទេគេដាក់ store memory នេះឃើញអត់ចុចឡើង device care ហ្នឹងមកអញ្ចឹងកន្លែងនេះគឺជាកន្លែងសំខាន់មួយដែលយើងត្រូវសម្អាតដែរបងប្អូនណាហើយការសម្អាតនោះមានបាត់ឯកសារអីទេណាចាមានបាត់ឯកសារទេនេះចុចអាកន្លែងនេះអញ្ចឹងទូរស័ព្ទដៃយើងនឹងធ្វើការសម្អាតឲ្យយើងហើយfile ណាដែលថាអត់ចាំបាច់ file ណាដែលយើង download ឲ្យវាសល់វាអីអញ្ចឹងណាបងប្អូនណាចាចុច down មកប៉ុន្តែប៉ុណ្្នឹងគឺថា memory យើងវាសម្អាតបានខ្លះមកចំនួនធំហើយនេះឃើញទេដាក់ grade អញ្ចឹងគឺហើយណាអូខេអញ្ចឹងចូលមកដល់ចំណុចទី2ចូលមកកាន់ setting ដដែលហើយយើងអស់មកក្រោមរកពាក្យថា app នេះនៅក្រោម device care មិញហ្នឹងណាចុចយកពាក្យ app ហ្នឹងមកហើយនេះសុទ្ធតែជាកម្មវិធីដែលយើងបាន down យកមកដាក់នៅលើទូរស័ព្ទយើងទាំងអស់ហ្នឹងចាកម្មវិធីសំខាន់ទី2ដែលយើងត្រូវការសម្អាតហ្នឹងគឺនៅក្នុង Chrome នេះបងប្អូនឃើញឡើង101 MB នេះចុចយក Chrome ហ្នឹងមកដោយសារកម្មវិធីនេះគឺជាកម្មវិធី Google មួយដែលយើង search រកកម្មវិធីនេះsearch រកកម្មវិធីនោះស្វែងរកចម្លើយនេះចម្លើយនោះស្វែងចូល YouTube ស្វែងអីនៅក្នុង Chrome ហ្នឹងគឺវាជាប់នៅក្នុងទាំងអស់ website ណាក៏ដោយអីក៏ដោយដែលយើងសួររកហ្នឹងគឺវាជាប់ក្នុងទាំងអស់អញ្ចឹងវាអត់បាត់ទេវាធ្វើឲ្យ memory ក្នុងទូរស័ព្ទយើងគឺណែនទៅអញ្ចឹងកន្លែងសម្អាតហ្នឹងគឺសំខាន់មែនតើបងប្អូនអស់ចុះមកខាងក្រោមយកពាក្យ store ហើយកន្លែងដែលសម្អាតនេះឃើញគេដាក់ clear នេះ clear chain ខាងក្រោមនេះណាអត់ clear ខាងនេះហើយ clear ខាងនេះចុចយកពាក្យ clear ហ្នឹងមកហើយឃើញទេមិញហ្នឹងគឺវាច្រើនមេណានេះដល់ពេលយើង clear ទៅសំបីតែកន្លែងលើនេះក៏វាស្រកដែរអញ្ចឹងអាកន្លែងនេះសំខាន់ណាព្រោះរាល់អ្វីដែលយើង search គឺវាជាប់នៅនឹងវាអត់បាត់ទេវាធ្វើឲ្យ memory យើងពេញទៅអញ្ចឹងកន្លែងសម្អាតនៅក្នុង Chrome នេះសំខាន់ណាហើយបន្តមកទៀតបងប្អូនមើលកម្មវិធីណាដែលសំខាន់មេធំដូចជា Facebook ដូចជាអីហ្នឹងនេះ Facebook ក៏ស៊ី memory ធំដែរអស់ចូលមកខាងក្រោមយកពាក្យ store ទៀតហើយនេះចុចអាពាក្យ clear chain ខាងក្រោមនេះទៀតមកនេះមិញឡើង800មេជាងកន្លែងនេះគេគ្រាន់តែចុចសម្អាតភ្លាមវាបាត់ទៅឥឡូវក៏វាបាត់ដែរណាហើយអត់មានបាត់កម្មវិធីអត់មានបាត់អីទេណាបងប្អូនណាសម្អាតចុះអត់មានបាត់អីទេគ្រាន់តែធ្វើកម្មវិធីនឹងដើរលឿនជាងមុនណាអូខេ Facebook មួយគឺស៊ីមេខ្លាំងមែនតើចាហ្នឹងក៏វាជាកាលណាយើងប្រើយូរទៅគឺវាពេញហើយណាបងប្អូនណាចាហើយបន្តមកទៀតយើងរកកម្មវិធីណាដែលថាមេធំនៅ Google មួយទៀត Google ហ្នឹងក៏អញ្ចឹងដែរចុះមកខាងក្រោមយកពាក្យ store យើង search នេះ search នោះនេះគ្រាន់តែនេះឡើង83.77 មេហ្គាបៃនេះឃើញទេច្រើនមែនតើចុះយើង search នេះ search នោះវាជាប់នៅនឹងទាំងអស់ទោះបីយើងឈប់ប្រើក៏វាជាប់នៅនឹងដែរអញ្ចឹងបងប្អូនចុច clear chain ខាងក្រោមនេះមកនេះឃើញបាត់ហើយឃើញអត់ចាឥឡូវក៏វាស្រកខ្លះដែរណាអាហ្នឹងក៏វាធ្វើទូរស័ព្ទយើងលឿនដែរអាហ្នឹងទុកទៅអត់មានប្រយោជន៍អីដែរណាហើយលុបអញ្ចឹងក៏អត់មានបាត់ស្អីទៅណាទាំងអស់កុំច្រឡំថាលុបនឹងបាត់អីអត់មានបាត់ទេណាអូខេអញ្ចឹងបងប្អូនមើលទៅអ្វីដែលកម្មវិធីណាថាស៊ីមេច្រើនយើងសម្អាតវាទៅណា Messenger អីហ្នឹងសម្អាតទៅអូខេចុចយកពាក្យ store អញ្ចឹងមកហើយចុចពាក្យ clear អញ្ចឹងមកនេះណាអូខេនេះជាចំណុចសំខាន់ទី2អញ្ចឹងមួយទៀតចំណុចមួយទៀតបងប្អូនត្រូវចូលសម្អាតនៅក្នុង Telegram បន្តមកទៀតយើងចុចកន្លែង tray 3នេះហើយយើងចូលមកកន្លែង setting Telegram ក៏ស៊ីមេធំដែរប្រើយូរទៅគឺឯកសារវាណែននៅហ្នឹងហើយបន្តមកទៀតបងប្អូនចុចយកពាក្យនេះ data and store ហើយយើងចុចយកពាក្យ store usage ហើយនេះចុចកន្លែង clear chain នេះទៀតនេះអានេះសិតតែជា memory យើងនៅនឹងអូយច្រើនណែននៅនឹងណែនផ្អែសហ្មងណាតាំងពីវីដេអូតាំងពីអីហើយ clear ឡើយអត់មានបាត់អីទេបញ្ជាក់ជូនណាចាចុច clear មកចុចកន្លែង clear ខាងក្រោមនេះខាងក្រោមហ្នឹងទៀតឃើញទេ store clean ចឹងអ្វីដែលអត់ប្រយោជន៍អ្វីដែលយើងអត់ប្រើគឺវាលុបចោលអស់ហើយអត់បាច់ភ័យថាលុបឲ្យបាត់អីអត់មានបាត់អីទាំងអស់ធានាជូនក៏លឺសូថាលុបបាត់អីអស់អត់បាត់ទេចាអញ្ចឹងនេះជាចំណុចសំខាន់ទី3លុប Telegram ណាអូខេអញ្ចឹងចំណុចសំខាន់បន្តទៀតរូបភាពហើយនឹងវីដេអូក៏ធ្វើឲ្យ memory យើងឆាប់ពេញដែរគឺស៊ីមេធំណាអញ្ចឹងបងប្អូនចូលមកមើលមកនៅក្នុងរូបភាពនិងវីដេអូយើងវីដេអូណាដែលមិនចាំបាច់រូបណាដែលមិនសំខាន់ទេលុបចោលក៏លុបខ្លះទៅអាហ្នឹងធ្វើឲ្យ memory ក្នុងទូរស័ព្ទយើងក៏ឆាប់ពេញដែរណាអញ្ចឹងធ្វើការលុបមកហើយលុបនឹងហើយកុំភ្លេចចូលទៅលុបនៅក្នុងធុងសម្រាមផងណាលុបពីក្នុងហ្នឹងហើយគឺត្រូវទៅលុបក្នុងធុងសម្រាមទៀតបងប្អូនណានេះកន្លែង bin នេះ recall bin នេះត្រូវលុបពីក្នុងហ្នឹងទៀតបានអស់រហូតណាអូខេបាន memory យើងវាស្រាលហើយមួយទៀតបងប្អូនកម្មវិធីណាដែលយើងបើកលេងហើយគឺវាជាប់នៅនឹងដែរទីឆ្ងល់ដល់ប្រើទូរស័ព្ទយឺតអត់ដឹងខ្លួនអីនេះ
នេះអាកម្មវិធីដែលយើងលេងហ្នឹងវាជាប់នៅហ្នឹងអាហ្នឹងក៏ច្រើនទៅទូរស័ព្ទហ្នឹងក៏វាយឺតដែរសេរីខ្ពស់យ៉ាងណាក៏ដោយអញ្ចឹងកម្មវិធីណាដែលបើកហើយវាជាប់នៅហ្នឹងគឺលុបទៅនេះលុបវាចោលអញ្ចឹងទៅណាតែបើមិនចឹងទេលុបវាច្រើនពេកលុបមិនអស់ទេចុច close all អញ្ចឹងទៅអូខេប៉ុណ្ណឹងនេះសិតតែចំណុចសំខាន់បងប្អូនណា Facebook Telegram អីហ្នឹងអាហ្នឹងមេធំអាសារសម្អាតចាមានចម្ងល់អីខមមិនខាងក្រោមវីដេអូបានអរគុណ បង្គន់លែងមានបញ្ហាក្លិនឆ្អេះក្លិនស្អុយបញ្ហាសត្វល្អិតឡើងពីគម្របលូមកដូចជាមូសកដោកឡាតនិងការកកស្ទះសរសៃសក់សម្រាមផ្សេងៗដែលធ្វើឲ្យលូយើងស្ទះហើយបង្គន់យើងទាំងមូលគឺអ៊ូអាប់មែនតែនជ្រើសរើសឧបករណ៍អនាម័យមួយនេះគឺមានប្រព័ន្ធបង្ហូរទឹកដោយស្វ័យប្រវត្តិពេលទឹកហូរមិនបើកពេលទឹកអត់ហូរគឺបិទវិញការពារការកកស្ទះសរសៃសក់សម្រាមផ្សេងៗពីខាងលើហើយការពារការឡើងជាមួយសត្វល្អិតពីខាងក្រោមអ្នកនរគ្នាប្រើឧបករណ៍នេះសមាជិកក៏ដូចជាផ្ទះអ្នកនរគ្នាទាំងមូលបង្គន់ទាំងអស់មានអនាម័យមានសុខភាពល្អអារម្មណ៍ស្រស់ស្រាយជានិច្ច អរគុណបងប្អូនទាំងអស់គ្នាដែលបានគាំទ្រក៏ដូចទស្សនាពីដើមដល់ចប់ហើយបើមានចម្ងល់អីឬក៏មានមតិយោបល់អីបន្ថែមដែលបងប្អូនដឹងវិធីច្រើនជាងខ្ញុំបង្ហាញឬក៏ដឹងពីវិធីផ្សេងអញ្ចឹងបងប្អូនអាចចូលរួមជាមតិយោបល់នៅខាងក្រោមវីដេអូនេះបានចាសូមអរគុណបងប្អូន